បោះ step ទី1ហ្នឹងគឺយើងគ្រាន់តែរត់ដើម្បីដេថាសេឲ្យឃើញថាយើងមានចលនា4ជំហានដើម្បីទៅយកបានបន្ទាប់មកគឺយើងប្រើចលនា3ជំហានដើម្បីលូនទៅយកបានចំណុចទី1គឺយើងគ្រាន់តែរត់ដើម្បីឲ្យដឹងថាយើងត្រូវចេះរត់នៅក្នុងចម្ងាយណាព្រោះយើងរត់មិញគឺជារត់មិនមែនរត់ត្រង់ទេចម្ងាយពីឡាញ1ទៅឡាញ1ទាំងអស់ហ្នឹងវាមានទាំងអស់វា804ជ្រុងបើយើងរត់ទៅតឹងតែម្ដងវា8ម៉ែត្រប៉ុន្តែបើយើងរត់រៀងចំណិតទៅសក់ជិះវាអាចលើសពី8ម៉ែត្រអញ្ចឹងយើងអាចប្រើប្រមាណជំហានដើម្បីមកដល់ដល់កន្លែងហ្នឹងពីព្រោះអង្កត់ទ្រូងរបស់វាមិនមែន8ម៉ែត្រទេវាលើសពី8ម៉ែត្រអញ្ចឹងយើងត្រូវរត់ប្រឆាត់ហ្នឹងគឺត្រូវរត់ចម្ងាយលើសពី8ម៉ែត្រអញ្ចឹងយើងប្រើចលនាប្រមាណជំហានដើម្បីទៅយកបាល់អាចចម្ងាយទៅពុះពី8ម៉ែត្រចំណិតទៅសក់ហ្នឹងនេះគឺជាចលនា2ជំហានយកបាល់ហើយចលនា2ជំហានយកបាល់នេះគឺមុខយើងគឺបែរមុខមកសំណាញ់ទាំងអស់មក2ជំហានដួលយកបាល់1 2បាទនេះ2ជំហានទទួលបាល់ដួលយកបាល់2ជំហានទទួលយកបាល់មកចលនាឆ្វេងស្ដាំអសវីយកបាល់អសវីអត់ដួលទេអសវី